ហើយមើលអីអាសោងគ្មានភារកិច្ចឯងទៅមើលទៀតទេភារកិច្ចឯងមានខាងក្រៅទេស៊ីក្រៅណាសៅគ្រីស៊ីក្រៅមកក្រៅអីខាងក្នុងមើលអញទេកាន់ទុកអូតើវាទៅមកមកហ្នឹងហែងឌឺណាហែងមើលកែមើលយកឲ្យជួនខ្លៅមកហ่ะម៉ែតាមើលហែងទូប្រតិកាយអាសោងអត់មានពីថានេះអាយហើយមើលអាសោមអស់ឯងទៅមើលទិសភាពខាងក្រៅនេះដល់ពេលយើងម្ដងហើយអាមុំអូនអើយវាពុះកជ្រោលនៅស្គីមតិចតិចយើងធ្វើពិធីខួបកំណើតឯងទៅហើយកុំកជ្រោលអេអូនឯងឃើញទេរឿងយើងទាំងពីរនាក់មានសេចក្តីសុខហើយវាគ្មានពីណាមកញ៉ែញ៉ៃទៀតទេគេអានអូនទៅវិញណាណាទៅចោលគេមកជួយអូនទៅវិញអូនទៅខ្លួនឯងទៅចោលណាមកបាយបាយអើទៅចោលអើបាយបាយអត់មានទេទៅខ្លួនហត់មកដូចជាមានសេចក្តីសុខណាស់អាសោមពីវកអាសោមអាសោមអាសោមអូយពីវកអាសោមអើយអីណាអាសោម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 អូចាប់ងាប់បាត់អាសោមងាប់បាត់ហើយចាប់ហើយគិតមិនចេះទីមួយទៀតខ្ញុំហាមដាច់ខាតតិចទៅលួចធ្វើបាបស័ក្តិសេករួមខ្ញុំអូយខ្ញុំធ្វើមិនទៅអាសោមកអាសោមមើលអញគិតមិនចេះយូអូតម្លៃវាមកវិញអញរឿងពឹងទៅទុនទៀតហើយអាសោមម៉ៃ
តែអាស្រយកឲ្យបានមិនចេះអត់នេះអាសំឥឡូវនិយាយមួយមួយចឹងអាសំចង់បានអីផ្ញើទៅចាអត់ចង់ម៉ាក់បាងអាសំឥឡូវវាចម្លែកដែរកូនសៀវវាមួយម៉ាត់វាឆ្លងមួយម៉ាត់ស្អីណែអាសំមកឲ្យប្រាប់អញមើលហើយច្បាយនីយ៉ៃនេះមានទៅសៅគ្រីស៊ីក្រៅអត់ទេអត់ចុំហើយវាស្អីវាអាហ្នឹងអានេះយើបើចំពោះបងហ្នឹងបងមើលអូមែនតាមែនតាហ្នឹងមកអាសំអេម៉ាក់ម៉ាក់មើលយូរទៅដូចមែនអាសំអានេះដូចស្អីជាប់មកទេម៉ាក់អើអាស្មលើយស្អីជាប់មែនអារបស់យកអូហើយហើយអាសំខ្ញុំទៅណាអីម៉ាក់អើអត់កម្លាំងអីអត់កម្លាំងអីចែអត់កម្លាំងអីស្អីទៅហើយទឹកតប៉ែនឹងទៅណាបានជីកទឹកបដោយបដោយអាណាចាប់អាសំទៅណាបាត់អីលោកលោកអាសំឲ្យបានអាណារីកាអីអាសំនឹងមកអាសំហីអាសំអើអីអីនេះហ្នឹងចម្លែងចឹងមកពីណាបើអាសំមិនមែនអាសំផងចំយូយូដូចជាដូចជាមិនចាញ់ពីខាងហ្នឹងឯងចម្លែងមិនលឺខាងនេះទេដូចជាលឺម្ដងម្ដងនេះអាសំមកក្នុងហ្នឹងយីមិនចេះមកចាបាទខ្ញុំហ៎ចម្លែងចឹងឯងហ្នឹងហ៎តប៉ែកាចាស់បាទអាចម្លែងកាចាស់នំអាសោអាសោចេញនំអាសោអាសោស្អីចេញនំអាសោចេញហ៎អាយធ្វើអីនៅហ្នឹងហ៎ធ្វើអីនៅហ្នឹងអាយធ្វើស្អីអាអាយយកអាសោទៅណាអាយខ្លាចអាសោរាយការឲ្យខ្ញុំមែនទេខ្ញុំស្បាក់ខ្ញុំសិនដឹងទេអាសោខ្ញុំទៅអាយធ្វើស្អីហ៎អាយយកអាសោទៅណាអាយថៃព្រឹងវិញចេះពេលតែប៉ាកំពុងទៅដេកនៅសុខក្រុងព្រៀងក្រុងព្រៀងប៉ាទៅមើលទៅឃើញឆ្មាវាខំអាសោមក្រឹបកុំអានអើវាហួហែពេកវាក្រឹបដាច់ដកណាត់ខ្ញុំចាំឲ្យបាត់ឆ្មាខ្វាអូមួយឆ្នាំមិនអត់ខ្ញុំយកវាទៅប៉ែតមិនទាន់បងប៉ែគេជួយមកទេជួយមកសៅយើងមកបងប៉ែមកនេះទេទៅពីថ្ងៃមកបងសៅយើងបងចាំមកអើយអាយអើយខ្ញុំសុំតអានឹងមកពីក្តីប្រចាំខ្ញុំស្រឡាញ់អាយពេកគិតខុសលើឯងជប់យំអាយជប់យំនេះអាសៅតានេះអីអាសោមអាសោមអាសោមនេះអាសោមខ្ញុំអាសោមសម្រាប់ចិត្តខ្ញុំអត់ងាប់ណាម៉ែឯងមើលប៉ាថាងាប់ណានៅនឹងនេះនេះណែហិចហិចឯងថាអាសោមឆ្មាស៊ីឥឡូវមិនក៏អាសោមនៅជងងោអាសោមនៅហួននឹងតាមានបញ្ហាអីមានរឿងកើតឡើងហ៎គេថាបងអូនយកមកមកទេយកមកមកទេគេបងអូនអីអាមកទៀតហ៎អូអីអីអីបានជាឯងឯងក្បត់ប្រពន្ធអាស្មើបាទតើយកតាំងតាអញបាទចង់ទៅអីនោះណែអូយអាយកុំគិតហ៎កុំគិតកុំគិតអាសោះកុំគិតម៉ាក់ចិត្តត្រជាក់ម៉ាក់ចិត្តត្រជាក់អញឲ្យឯងយកតាំងតោហេតុអីក៏គូយកម្នាក់អញទុកដៃក្រាលហើយទៅជួយតាតាបងអូន
ម៉ាក់ចិត្តជាសិនម៉ាក់ចិត្តជាចាញ់ចាញ់ឲ្យឆាប់ចាញ់ចាញ់កិច្ចកិច្ចកូនកិច្ចកិច្ចអញទុកឲ្យបែកបាក់ប្រហែលទាំងម៉ាក់ចិត្តជាម៉ាក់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 អសុំហើយនិយាយឆ្លងគ្នាមកមកចិត្តខ្ញុំលឺតែសលេងលឺសលេងអីលឺសលេងអីលឺលឺសលេងអូអូយបាយធ្វើដាក់ញឹកខ្ញុំនឹកអូយសម្លេងដូចម៉ែណាកូនអើអស់នឹងគេដូចទូចសម្លេងតែស្រីជាមួយតែតែកូនឡានអញ្ចឹងអើសកលានអើអើអើសកលានប៉ាចាក់ចាក់ប៉ាចាក់តែចាក់អើប៉ាក៏ទេខ្ញុំមកបានតែឯងអាសុំអញនិយាយប្រាប់ចាស់ឲ្យថងខ្ញុំនិយាយសុំមើលអញនិយាយថងបើនិយាយមិនថងអញឲ្យពូតកងឡានចាយទៅខ្វៃភ្លាមគឺអូនយាយលេងហ្នឹងចង់ដឹងតែបែកនេះប្រចាំអូនអញអានេះតែខ្សោងប់និយាយលេងអាចចង្រៃយកនេះហើយនេះនិយាយលេងខុសពេលលេងយោអាសោមអាសោមអើយអញនេះសូមចុច like ចុច subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានបទចម្រៀងនិងវីដេអូថ្មីៗ